ជើងប្រខាននេះស្វាយរៀងវិញព្រីវ៉ាតបញ្ជូនទៅខាងលើឱកាសកន្លែងទៅរួចទេទៅរួចទេទៅរួចទេទប់បាល់បានហើយកំពុងតែមើលឱកាសបញ្ជូនសិនបវលចុះម្នាក់ឯងសិនបាទសម្រាប់ប្រាក់មនីឧត្តមឧត្តមទៅណាឧត្តមបញ្ជូនមកក្រោយវិញសុខមកជើងចូលបាន1ស្មើ1ស្មើហើយសម្រាប់អ្នកគ្រប់គ្រងប្រខានលេខស្វាយរៀងសบายចិត្តណាស់នេះអ្នកជាអ្នកសុតបាញ់មិញ1ស្មើបាទសម្រាប់សួនសវណ្ណបាទនាទី27ឥឡូវនេះតាមបានស្មើវិញហើយបាទលឿនបាទទី26នេះម៉ាត់ជើងស្ដាំរបស់សួនសវណ្ណផុតដៃអ្នកចាំទីគង់ចាន់វុធីម៉ាត់ជើងល្អមែនតែនបាទសួនសវណ្ណឆ្លៀតបាទបន្ថែមម៉ាត់ជើងនេះមក